កូនស្រីមិនឃើញមកទទួលឪពុកដោយសពដងលុះដើររកប្រទះឃើញស្លាប់ក្នុងលូបង្គន់ទៅវិញពិតជាអសូរណាក្មេងស្រីអាយុ3ឆ្នាំម្នាក់បានបាត់បង់ជីវិតខណៈដើរទៅតាមចាប់រើសពេញប៉ោងរហូតធ្លាក់ចូលក្នុងលូបង្គន់បណ្ដាលឲ្យលង់ស្លាប់កាលពីវេលាម៉ោង 12:10 រសៀលថ្ងៃទី26ខែកុម្ភៈឆ្នាំ2023នៅផ្ទះជួលនៅក្នុងភូមិត្រពាំងថ្លឹង3សង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយងសូមស្វែងរកត្រយងញូនៅលើ Telegram និងចុចជួនជាការស្រេចកុមារីរងគ្រោះមានឈ្មោះវណ្ណាដាវិការអាយុ3ឆ្នាំមានឪពុកឈ្មោះនឿតវណ្ណាអាយុ28ឆ្នាំមុខរបរកម្មករសំណង់និងដឹកផលិតផលអនឡាញមានម្ដាយឈ្មោះមេតឡាត់អាយុ28ឆ្នាំមុខរបរស្ត្រីមេផ្ទះស្នាក់នៅផ្ទះជួលនៅចំណុចកាត់ហេតុខាងលើមានស្រុកកំណាត់នៅភូមិទួលឃុំបាត់ធាយស្រុកបាត់ធាយខេត្តកំពង់ចាមតាមបរិយាឪពុកបានឲ្យដឹងថាគ្រួសារគាត់មានកូនស្រីចំនួន2នាក់កូនរងគ្រោះជាកូនច្បងអាយុ3ឆ្នាំរីឯកូនស្រីពៅអាយុ1ខួបស្នាក់នៅផ្ទះជួលចំណុចខាងលើ3ឆ្នាំមកហើយប្រភពបន្តទៀតថារាល់ថ្ងៃឲ្យតែវិលត្រឡប់មកពីធ្វើការងារវិញចូលដល់ផ្ទះកូនស្រីតែងតែរត់មកទទួលសត្វតែនៅថ្ងៃនេះបន្តពីគាត់វិលត្រឡប់មកពីដឹកអីវ៉ាន់អនឡាញឲ្យគេវិញមិនឃើញកូនស្រីចេញមកទទួលលុះសាក់សួរទៅប្រពន្ធដែលកំពុងមើលកូនតូចម្នាក់ទៀតទើបនាំគ្នាដើររកក្នុងបរិវេណផ្ទះជួលដែលមានរបងបិទជិតស្រាប់តែប្រទះឃើញកូនស្រីលង់ទឹកលូបង្គន់ស្លាប់ទៅវិញបើតាមសម្ដីស្ត្រីជាម្ដាយវិញបានឲ្យដឹងថាក្រោយហូបបាយរួចកូនស្រីគាត់បានកាន់ពេញប៉ោងរត់លេងគាត់ក៏មិនបានចាប់អារម្មណ៍ដែរព្រោះរបងទ្វារដីលោបិទជិតរីឯគាត់រវល់មើលថែកូនតូចលុះពេលដែលប្តីមកដល់បាត់កូនសួររកទើបនាំគ្នាដើររកស្រាប់តែប្រទះឃើញធ្លាក់ក្នុងលូបង្គន់ឆ្លក់ស្លាប់ទៅវិញតាមការសន្និដ្ឋានក្មេងស្រីខាងលើដើរតាមរឹសពេញប៉ោងក៏ធ្លាក់ដាំដងចូលលូបង្គន់ឆ្លក់ស្លាប់ឪពុកម្តាយយំបោកខ្លួនអោបសពកូនស្រីនៅមុខបន្ទប់ជួលករណីខាងលើត្រូវបានអាជ្ញាធរសមត្ថកិច្ចមូលដ្ឋានសមត្ថកិច្ចជំនាញចូលទៅពិនិត្យកសល់វិច័យឃើញថាកុមារីរងគ្រោះស្លាប់ដោយសារធ្លាក់ចូលលូបង្គន់ឆ្លក់ស្លាប់ដោយប្រកុលសាកជូនក្រុមគ្រួសារចាត់ចែងដឹកយកទៅធ្វើបុណ្យតាមប្រពៃណីនៅឯស្រុកកំណើតសូមអរគុណចំពោះការគាំទ្រ Top News